រវ័យស្ត្រីវ័យ35ឆ្នាំឡើងទៅជួបបញ្ហាពិបាកមានកូនចំពោះស្ត្រីវ័យចាប់ពី35ឆ្នាំឡើងទៅតែងជួបបញ្ហាពិបាកក្នុងការមានកូនហើយបើសិនជាមានកូនក៏ជួបបញ្ហាហានិភ័យខ្លាំងដែរលោកវិចារបណ្ឌិតថាស្ត្រីវ័យ35ឆ្នាំលើពីនេះមិនទាន់មានកូនអាចមានមូលហេតុជាច្រើនដូចជាការពន្យាកំណើតកត្តាការងារនិងស្ថិរភាពហិរញ្ញវត្ថុជាដើមការមានកូននៅអាយុប៉ុណ្ណេះបង្កជាបញ្ហាអាក្រក់ដល់សុខភាពស្ត្រីជាពិសេសប៉ះពាល់ដល់ទារកនៅក្នុងផ្ទៃនៅពេលសម្រាលកត្តាផ្សេងផ្សេងទៀតដែលជាអតិពលលើស្ត្រីក្នុងការពិបាកមានផ្ទៃពោះមានដូចជាជក់បារីផឹកស្រាការឡើងឬស្រកទម្ងន់ខ្លាំងពេកការបរិភោគមិនបានគ្រប់គ្រាន់ពិសេសសារជាតិមានសារៈសំខាន់ដូចជាអាស៊ីតហ្វូលិកជាតិដែកសង្កសីនិងវីតាមីន B12 ការឆ្លងជំងឺកាមរោគការប៉ះពាល់ជាមួយសារជាតិគីមីមួយចំនួនដូចជាថ្នាំសម្លាប់សត្វល្អិតនិងបញ្ហាផ្លូវចិត្តជាដើមភាពមិនប្រក្រតីនៃតួមាត់ស្បូនក៏ស្បូនរលាយនៅស្រទាប់ក្នុងស្បូនឬមានដុំដោះសាច់នៅក្នុងស្បូនជាមូលហេតុចម្បងដែរស្ត្រីវ័យចំណាស់អរម៉ូនអុកស៊ីតូស៊ីនដែលមានមុខងារជួយសម្រួលដល់ការសម្រាលកូនមានការថយចុះហើយអាចធ្វើឲ្យយើងពិបាកសម្រាលឬសម្រាលមិនរួចផងក៏មានមួយវិញទៀតអរម៉ូនប្រូហ្គេស្តេរ៉ូនដែលមានមុខងារផលិតអំប្រីយ៉ង់ការពារនិងថែបំពន់ទារកក្នុងផ្ទៃក៏មិនសូវមានដែលជាហេតុនាំឲ្យកូនក្នុងផ្ទៃមានសុខភាពមិនល្អឬមានបញ្ហាមិនប្រក្រតីថែមទៀតផង